Rương Prasat Koh Kae Nia Samai Kaal Mui Srok Kaat Kruh Turu Phak Ot Khlien Dai Sa Akas Sathit Kdau Hoot Haing Khmien Phliang Thilak Soh Nga Srok Ban Nom Khnia Chol Tok Khnong Prey Dam Bay Ro Chik Khduj Nang Dam Long Prey Yom O Bori Phop Chia Ha Khnong Chom Nom Noh Mien Nari Kramom Pramacha Rindy Manet Chekon Kampri Ban Da Chanh Pipu Nia Srok Dam Bay Turu Tak Phak នៅពេលនាងដើរចេញឃ្លាតឆ្ងាយពីគេបន្តិចក៏ប្រទះឃើញដំរីសមួយពីចម្ងាយដើរចេញទៅតែដំរីនោះបានបន្សល់នៅដានជើងថ្មីៗជាច្រើនតាមផ្លូវលុះនាងដើរទៅមុខបានបន្តិចក៏ស្រាប់តែប្រទះឃើញទឹកដក់នៅក្នុងដានជើងដំរីនោះនាងត្រេកអរណាស់ក៏លុបជង្គង់ឱនក្បងទឹកក្នុងថ្លុកនោះយកមកផឹកឲ្យមានអារម្មណ៍ថាជាទឹកនោមដំរីក្រោយពេលនាងត្រឡប់មកដល់ផ្ទះវិញក៏ចាប់មានផ្ទៃពោះតាំងពីពេលនោះមករីឯអ្នកស្រុកវិញពេលឃើញនាងមានផ្ទៃពោះដោយគ្មានប្តីដូច្នេះក៏យល់ថានាងនឹងកើតមានគ្រោះចង្រៃដល់ភូមិស្រុកដូច្នេះពួកគេបានបណ្ដេញនាងចេញពីភូមិឲ្យទៅរស់នៅដាច់ស្រយាលតែម្នាក់ឯងក្រោយមកនាងសម្រាលបានកូនស្រីម្នាក់មានរូបឆោមល្អណាស់លុះដល់ពេលនាងធំពេញជំទង់នាងតែងតែចេញមកលេងជាមួយកូនអ្នកស្រុកតែគួរឲ្យអាណិតនាងណាស់ព្រោះក្មេងៗទាំងនោះចេះតែត្មះដៀលឲ្យនាងថាកូនអត់ឪកូនស្រីនោះតែងយំហើយរត់មកប្រាប់ម្ដាយពីពាក្យត្មះដៀលរបស់ពួកគេព្រមទាំងសួររកឪពុកប៉ុន្តែម្ដាយគ្មានពាក្យអ្វីនឹងអាចប្រាប់កូនបានឡើយលុះក្រោយមកម្ដាយក៏មានជំងឺជាទងន់គាត់បានប្រាប់នៅដំណើររឿងរវាងគាត់និងដំរីសឲ្យកូនបានដឹងដល់ជំងឺធ្ងន់ធ្ងរពេកម្ដាយក៏ទទួលមរណភាពទៅក្រោយពេលរៀបចំទុកដាក់សពម្ដាយស្រួលបួលហើយក្មេងស្រីនោះក៏បានដើររំពេរកសត្វដំរីតាមបណ្ដាំម្ដាយនាងដើរត្រាច់ចរគ្រប់ទិសទីក៏បានប្រទះនឹងមនុស្សកំពុងរត់គេចពីស្ដេចដំរីសដែលដេញព្រិចទៅទៅវិញក្មេងស្រីនោះបានរត់សំដៅទៅរកស្ដេចដំរីសធ្វើឲ្យមនុស្សទូទៅកោតស្ងប់ស្ងែងយ៉ាងក្រៃលែងដោយហេតុតែនិស័យជាឪពុកនឹងកូនស្ដេចដំរីសក៏កើតមានចិត្តអាណិតស្រឡាញ់ហើយលើកត្រកងនាងដាក់លើខ្នងយកទៅចិញ្ចឹមបីបាច់ថែរក្សាដោយដាក់ឈ្មោះថាស្រទុនសាស្ដាពេលស្រទុនសាស្ដាពេញវ័យក្រមុំក៏មានរូបឆោមល្អពន់ពេកធ្វើឲ្យស្ដេចដំរីសមានការព្រួយបារម្ភពីកូនយ៉ាងខ្លាំងស្ដេចដំរីសពិចារណាសពគ្រប់ទៅក៏សង់ប្រាសាទសសរមួយឲ្យកូនស្រីស្នាក់នៅព្រោះមិនចង់ឲ្យកូនចុះពីប្រាសាទដើរផ្ដេសផ្ដាសហើយស្ដេចដំរីសតែងតែទនុបំរុងកូនមិនដែលឲ្យខ្វះខាតឡើយអ្វីដែលស្ដេចដំរីសយកចិត្តទុកដាក់ជាងគេនោះគឺសំអាងសក់ស្ដេចដំរីសស្រឡាញ់ពេញចិត្តចំពោះកូនណាស់តែងតែសំអាងសក់របស់កូនឲ្យមានសម្រស់ភ្លឺរលោងរាល់ពេលដែលស្ដេចដំរីសមកដល់ប្រាសាទតែងតែពោលពាក្យយ៉ាងពីរោះមករកកូនថាស្រទុនសាស្ដាទម្លាក់សក់មរាបៃតាមកហើយសៀតផ្កាខាងមុខសត្វសក់ខាងក្រោយបីដាអបអោយស្រទុនសាសនានិយាយពីព្រេនព្រៃម្នាក់បានដើរប្រមាញ់រហូតទៅដល់ប្រាសាទប្រទុនសាស្ត្រាបានលើពាក្យពេចន៍ដល់ពីរោះរបស់ស្ដេចដំរីសព្រេនព្រៃនោះក៏បាននាំរឿងនេះទៅក្រាបទូលព្រះអង្គម្ចាស់មួយអង្គ
ពេលព្រះអង្គម្ចាស់បានទទួលដំណឹងនេះហើយក៏យាងមកប្រៀបប្រៃហើយបានមកលោកមើលឃើញស្ដេចដំរីសពលពាកយ៉ាងពិរោះហើយក៏បានទតឃើញនាងស្រទន់សាស្ត្រាមានរូបល្អប៉ុនពេកក៏ចាប់ចិត្តស្រឡាញ់នាងយ៉ាងក្រៃលែងព្រះអង្គម្ចាស់បានទន្ទេញពាក្យស្ដេចដំរីសចាំហើយក៏ឆ្លៀតឱកាសយកពាក្យទាំងនេះ ពូលក្បែរប្រាសាទនាងនៅពេលដែលស្ដេចដំរីសមិននៅរីឯស្រទន់សាស្ត្រាកាលបើលឺពំនូលនោះស្មានថាឪពុកមកដល់ក៏ទម្លាក់សក់ចុះចំណៃព្រះអង្គម្ចាស់ឃើញឱកាសល្អហុចឲ្យក៏សម្រាលព្រះកាយឡើងតាមសក់របស់នាងរហូតដល់លើប្រាសាទ ហើយលងលងញញឹមដោយសេចក្តីស្នេហារហូតយល់ចិត្តគ្នាទៅវិញទៅមករួចហើយក៏នាំនាងយកទៅទុកនៅឯប្រាសាទរបស់ព្រះអង្គថ្លែងពីស្ដេចតម្រៃសវិញបានស្វែងរកផ្លែឈើនិងផ្កាក្រអូបគ្រប់ប្រភេទដើម្បីយកទៅផ្គត់ផ្គង់បត្រីបណ្ដូលចិត្តតែមួយអស់រយៈពេល3ថ្ងៃកន្លងមកហើយ លោះរោបានក្រាន់បើហើយក៏ធ្វើដំណើរដោយរលះរលាំងទៅរកកូនពេលស្ដេចដំរីសទៅដល់ប្រាសាតក៏បន្លឺសម្ដីដូចសពដងប៉ុន្តែមានសភាពស្ងាត់ឈឹងមិនឃើញកូនទម្លាក់សក់មកសោះទើបគិតថាប្រហែលជានាងដេកលក់ក៏បន្លឺសម្លេងដដាលៗម្ដងហើយម្ដងទៀតកាន់តែខ្លាំងឡើងៗ នៅតែមិនឃើញកូនក៏មានសេចក្តីព្រួយបារម្ភឥតឧបមាក៏សម្រេចចិត្តចេញដំណើរយ៉ាងតក់ក្រហល់ដោយស្វែងរកកូនយ៉ាងវក់វីពីប្រាសាទមួយទៅប្រាសាទមួយហើយស្រែកហៅកូនរំពងពេញព្រៃព្រមទាំងកាច់កំពូលប្រាសាទនីមួយៗដើម្បីអាចរកមើលកូន បន្ទាប់មកស្ដេចដំរីសបានដល់ព្រះរាជដំណាក់របស់ព្រះអង្គម្ចាស់ដែលនាំនាងស្រទន់សាស្ត្រាមកលាក់នាងស្រទន់សាស្ត្រានិងព្រះអង្គម្ចាស់កាលបើបានលើសម្លេងឪពុកស្រែកហៅក៏នាំគ្នាស្ទុះចេញមកលុតជង្គង់ថ្វាយបង្គំអង្វរបិតាសូមក្រាបថ្វាយបង្គំព្រះបិតាសូមព្រះបិតាមេត្តាប្រោសប្រទានទោសដល់បុត្រទាំងពីរផង ស្ដេចដំរីសឃើញដូច្នេះក៏មានអារម្មណ៍តក់ស្លុតស្រយុតស្រយងកាយរហូតដល់ដួលក្រាបចុះបង្ហូរទឹកភ្នែករហាមហើយពលពាកយ៉ាងអ៊ូអាក់ទៅរកកូនថាស្រទន់សាស្ត្រាបើកូនស្រឡាញ់បិតាហេតុអ្វីក៏កូនធ្វើអំពើខុសគន្លងប្រពៃណីដូច្នេះធ្វើឲ្យបិតាអស់សង្ឃឹមចំពោះកូនហើយខ្មាស់គេខ្លាំងណាស់ ចូលកូនយកផ្លែឈើបំពង់ទឹកនិងផ្កាពីបិតាជាលើកចុងក្រោយចុះចូលកូនទាំងពីចេះថែរក្សាគ្នាបានសុខបិតាលាកូនហើយដោយក្តីអាម៉ាស់និងការខកចិត្តខ្លាំងពេកបណ្ដាលឲ្យស្ដេចដំរីសដួលស្លាប់ភ្លាមមួយរំពេចនៅខាងក្រោយប្រាសាទនោះបច្ចុប្បន្ននេះ នៅពេលយើងទៅទេសនាប្រាសាតកោះកែរួចគួរឈៀងដើរទៅខាងក្រៅប្រាសាទធំពិនិត្យមើលទីទួលមួយដែលចាស់បុរាណបានលើកជានិមិត្តរូបស្ដេចដំរីសសពថ្ងៃមានដើមឈើដុះជាច្រើនរៀងដូចដំរីស្រុតបែរក្បាលទៅទិសខាងត្បូងម្យ៉ាងទៀតអ្នកស្រុកបានយកទង់ក្រពើមកដោតនៅក្បែរជើងភ្នំបែកខាងជើងដើម្បីជានិមិត្តរូបនៃមរណភាពរបស់ស្ដេចដំរីស